ឥឡូវយើងងាកមកមើលមុខសញ្ញាចោលឆក់3នាក់ត្រូវក្រុមអន្តរាគមមកការបង្ក្រាបចាប់វាខ្នោះវិញយុវជនមុខសញ្ញាចោលឆក់3នាក់ត្រូវបានកម្លាំងអន្តរាគមមកការបង្ក្រាបនៅស្រងការនគរបាលខេត្តបាត់ដំបងធ្វើការខុសខ្លួនបានយោងតាមការបំភ្លឺពីលោកឈឿងកឹមសុងប្រធានក្រុមបង្ការបង្ក្រាបឲ្យបានដឹងថាករណីលួចមានស្ថានភាពទោសចោលឆក់កបោកដោយអនុវត្តតាមការណែនាំផ្ទាល់ពីអាដាមអាដាមសេរីតូអ៊ុចសុខុនស្នងការឋាននៃនគរបាលខេត្តបាត់ដំបងក៏ដូចជាលោកអាដាមសេរីត្រីជាតិនីស្នងការរងនគរបាលទួលបន្ទុកផ្នែកព្រំតន់នឹងមានការសម្របសម្រួលពីនីតិវិធីពីលោកនួនសានរាជអាជ្ញាអមស្នងដំបងខេត្តបាត់ដំបងលោកប្រធានក្រុមបានបន្តថានៅថ្ងៃ3ខែកញ្ញាឆ្នាំ2018វេលាម៉ោង 17:10 នាទីក្រុមអន្តរាគមន៍មកការបង្ក្រាបបានចុះធ្វើការធ្វើប្រតិបត្តិការនិងឃាត់ខ្លួនបានជនសង្ស័យចំនួន3នាក់បាទដែលមានឈ្មោះមួយគំនិតថាដានូភេទប្រុសអាយុ20ឆ្នាំរស់នៅភូមិរំជែក4សង្កាត់រតនៈក្រុងខេត្តប៉ៃក្រុងខេត្តបាត់ដំបងទី2ឈ្មោះហឺរីហឺរីភេទប្រុសអាយុ23ឆ្នាំរស់នៅភូមិសំរោងក្នុងឃុំសំរោងតកកស្រុកឯកភ្នំខេត្តបាត់ដំបង3ឈ្មោះសំរីភេទប្រុសអាយុ23ឆ្នាំរស់នៅភូមិសុភីសង្កាត់រតនៈក្រុងខេត្តបាត់ដំបងជនសង្ស័យទាំង3នាក់ពាក់ព័ន្ធករណីអំពើលួចមានស្ថានភាពទោសគឺជាចោរឆក់កាបូបរបស់ជនបរទេសដែលបានឆក់កាបូបពីជនបរទេសឈ្មោះឡាណាអានភេទស្រីអាយុ35ឆ្នាំជនជាតិអូសាលីនៅចំណុចភូមិសុភីសង្កាត់រតនៈក្រុងខេត្តបាត់ដំបងកាលពីថ្ងៃទី1កញ្ញាឆ្នាំ2018វេលាម៉ោង 3:00 នាទីរសៀលជនសង្ស័យនៅវត្ថុតាងត្រូវកម្លាំងសមត្ថកិច្ចដកហូតបានរួមមានម៉ូតូ Honda Flick ពណ៌សសេរីឆ្នាំ2019មួយគ្រឿងគ្មានស្លាកលេខនិងវត្ថុតាងផ្សេងទៀតមួយចំនួនជនសង្ស័យទាំង3រួមនឹងវត្ថុតាងខាងលើបានបង្កល់ជូនកាលកន្លែងជំនាញដើម្បីចាត់វិធានការតាមនីតិវិធីច្បាប់បាទអញ្ចឹងមិនមែនធម្មតាទេសមត្ថកិច្ចតាមស៊ើបទលចាប់បានប៉ុន្តែចង់និយាយថាក្រុមចោរនេះដូចជាប្រភ្លើខ្លួនឯងណាចាលួចក្នុងស្រុកឆក់ក្នុងស្រុករឿងអីគេមិនដឹងគេមិនស្គាល់តែចេតនារួចហ្នឹងបាទនោះទី1យើងមិនមែនថាយើងជំនាញបច្ចេកឲ្យចោលចេះលួចទេក៏ប៉ុន្តែជាចរិតធូរឆ្លៃរបស់ក្មេងៗទាំងនេះមិនទៅរកការងារធ្វើគិតតែរឿងឈួតលបលបផ្សេងផ្សេងហ្នឹងទៅចង់បានមិនព្រមទៅរកគេប្រឹងរកចងប់មកបានពេញកម្លាំងសោះហ្នឹងបាទនៅពេញកម្លាំងបឹបហ្មងបាទអានេះលី150គីឡូភឹបហ្មងផលហ្មងហើយឥឡូវវាចូលលក្ខណៈមួយគេហៅថាជនបរទេសគេអាចមើលងាយថាថោកទាបចា៎បាញ់ថោកទាបសុខសวัสดิភាពសង្គមគឺធ្វើឲ្យគាត់បានលំបាកឃើញគាត់គ្រោះថ្នាក់ណាគាត់គ្រោះថ្នាក់នេះសំឡេងសម្រាប់គេរកឃើញបុរសអត់ឃើញអ្វីក៏បាត់បង់ហើយនោះគឺគាត់ក្រំខ្លួនឃើញអូសទាញនិយាយចំទៅអូសទាញគាត់យកឡើកកឹតលលាត់អីសពបែបយ៉ាងបាទចា៎ធ្វើឲ្យគាត់មានគ្រោះថ្នាក់ពិតជាអាក្រក់មែនអត់ចេះទៅរកអានេះមែនលួចឯខ្លន់គេទាំងស្រុងហ្មងហ្នឹងចាឲ្យមកឲ្យបើមកឲ្យឯងកឆាក់ទៅងាប់ហ្នឹងអញ្ចឹងចាដាក់គុកឯងហ្នឹងបាន30ឆ្នាំអីទៅឲ្យឯងកែខ្លួន30ឆ្នាំស្គរសំចេញមកវិញចាកុំឲ្យតម្លប់អញ្ចឹងហើយមែនឲ្យទៅគុកមែនឲ្យទៅសុបាយទេបាទគឺបរៀនគាត់ឲ្យតែចេះដាំដើមឈើនៅហាលក្ដៅឲ្យចេះស្ទូងស្រូវប្រជាពលរដ្ឋនៅហាលក្ដៅនោះឲ្យគាត់ស្គាល់ពីអាចរិតក្តៅថោកទាបដល់គាត់ដែលធ្វើហ្នឹងឲ្យគាត់ទៅនៅបម្រើនៅការងារនៅហាលក្តៅធ្វើការងារនៅហាលក្តៅណាគឺមានពេលសម្រាកមានអីហ្នឹងទៅដូចគ្នាក៏ប៉ុន្តែយើងប្រើឲ្យមានវិធីសាស្ត្រមួយគឺប្រើមនុស្សឲ្យបានប្រយោជន៍មកវិញចាគឺមិនមែនយកតែដាក់គោឲ្យដេស៊ីទេចាឲ្យឲ្យរៀនធ្វើស្រូវធ្វើស្រែតែចេះដាំឈើចេះបង្កបង្កើនផលយកផលទាំងនោះយកមកបម្រើបម្រាស់យកទៅចិញ្ចឹមពួកចៅទាំងនោះវិញ